ោងតាមការចុះផ្សាយរបស់បណ្ដាកាសែតចិនជនជាតិចិនដែលជាជនសង្ស័យក្នុងឧក្រិដ្ឋកម្មលបែងស៊ីសងនិងឆបោកអនឡាញដែលឈរជើងនៅខេត្តប្រសេះនោះចំនួន130នាក់ត្រូវបានបញ្ជូនត្រឡប់ទៅប្រទេសចិនវិញកាលពីថ្ងៃទី13ខែមេសាឆ្នាំ2024តាមកាសែតចិន China Daily ជនជាតិចិនទាំង130នាក់ត្រូវបានចាប់បញ្ជូនទៅប្រទេសកំណត់វិញតាមច្រកអាកាសយានដ្ឋានអន្តរជាតិធានហឺក្នុងទីក្រុងវូហានខេត្តហ៊ូប៉ៃតាមជើងហោះហើរចំនួន2គួរជម្រាបជូនថាការបញ្ជូនជនសង្ស័យជាជនជាតិចិនទៅប្រទេសកំណត់វិញនាពេលនេះជាសមិទ្ធផលធំជាងគេនៅក្នុងឆ្នាំ2024ក្នុងប្រតិបត្តិការបង្ក្រាបឧក្រិដ្ឋកម្មឆ្លងដែនរបស់រដ្ឋាភិបាលចិននៅកម្ពុជាតាម China Daily ជនជាតិចិន130នាក់នេះស្ថិតនៅក្នុងចង្កោមជនសង្ស័យសរុប1030នាក់ដែលចិននិងកម្ពុជាកំពុងត្រៀមធ្វើបច្ចុប្បន្នបញ្ជូនទៅប្រទេសចិនវិញជាបន្តបន្ទាប់ China Daily បានសរសេរទៀតថាក្រសួងសន្តិសុខសាធារណៈចិនមានឆន្ទៈពង្រឹងការអនុវត្តច្បាប់ជាមួយប្រទេសជាដៃគូអាស៊ានដូចយ៉ាងប្រទេសកម្ពុជាដើម្បីទប់ស្កាត់បទល្មើសលបែងស៊ីសងអនឡាញការក្លែងបន្លំតាមប្រព័ន្ធទូរគមនាគមន៍និងឧក្រិដ្ឋកម្មអនឡាញផ្សេងៗគូបញ្ជាក់ថាប្រតិបត្តិការប្រឆាំងលបែងស៊ីសងរបស់អាជ្ញាធរកម្ពុជាបានចាប់កម្រើកខ្លាំងនៅទូទាំងប្រទេសពិសេសនៅក្នុងខេត្តព្រះសីហនុក្រោយមានការបញ្ជាពីលោកហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាកាលពីខែកុម្ភៈឆ្នាំ2024នៅក្នុងប្រតិបត្តិការបង្ក្រាបបទល្មើសឆបោកតាមប្រព័ន្ធអនឡាញត្រឹមរយៈពេល2ថ្ងៃពីថ្ងៃទី9ដល់ថ្ងៃទី10ខែមីនាអាជ្ញាធរខេត្តព្រះសីហនុចាប់បានមនុស្សចំនួន479នាក់ក្នុងនោះមានជនជាតិខ្មែរចំនួន279នាក់និងជនបរទេសចំនួន200នាក់ដែលជនជាតិចិនមានចំនួន28នាក់និងជនតៃវ៉ាន់មានចំនួន8នាក់តែអាជ្ញាធរខេត្តព្រះសីហនុនៅមិនទាន់បានបញ្ជាក់អំពីតួលេខនៃជនរងគ្រោះដែលត្រូវបានគេបង្ខាំងឲ្យធ្វើការឆបោកតាមប្រព័ន្ធអនឡាញនៅឡើយទេទោះយ៉ាងណារបាយការណ៍មួយចេញផ្សាយដោយអង្គការប្រជាជាតិកាលពីខែសីហាឆ្នាំ2023បានដឹងថាមានមនុស្សជាង100,000បានរងគ្រោះពីករណីឆបោកនៅកម្ពុជាហើយថាខេត្តព្រះសីហនុនិងរាជធានីភ្នំពេញជាទីតាំងនៃការប្រព្រឹត្តបទល្មើសឆបោកតាមអនឡាញច្រើនបំផុត